អញ្ចឹងទាំងអស់នេះគឺជាមុខវិជ្ជាដែលបងអូនត្រូវប្រឡងអញ្ចឹងរៀងរាល់ខែបងអូនត្រូវប្រឡងអញ្ចឹងដូចគ្នាអញ្ចឹងដូចគ្នាផងដែរនៅពេលដែលបងអូនត្រូវចូលប្រឡងអញ្ចឹងបងអូនត្រូវប្រឡងទី1បងអូនត្រូវប្រឡងមានថាបងអូនត្រូវចូលប្រឡងឲ្យគ្រប់មុខទាំងអស់ហ្នឹងទាំងខ្មែរទាំងគណិតទាំងរូបទាំងគីមីជីវៈហ្នឹងណាបាទទាំងអស់ទាំង10មុខវិជ្ជាហ្នឹងបាទសូមជំរាបសួរបងប្អូនអរគ្នាពិសេសសួស្តីទៅដល់បងប្អូនអរគ្នាបាទអញ្ចឹងមកដល់ថ្ងៃនេះក្រសួងអប់រំកំពុងតែជំរុញខ្លាំងទៅលើការងារធ្វើតេស្តពិសេសទៅលើការងារប្រឡងអនឡាញបាទហើយទៅមុខទៀតក៏ប្រហែលជានឹងក្រសួងអប់រំបាទបង្វិលឬក៏ផ្ដោតឬក៏ផ្ដោតទៅលើការងារប្រឡងនេះទៅយកទៅតាមការប្រឡងតាមអនឡាញនេះជាធំបាទចឹងអាចទៅមុខទៀតការប្រឡងតាមសាលារៀនកម្រិតសាលារៀនអាចនឹងកាត់បន្ថយហើយនឹងបង្កើនទៅលើការងារប្រឡងតាមអនឡាញនេះច្រើនបាទបាទអញ្ចឹងអឺដើម្បីឲ្យដំណើរការនៃការធ្វើតេស្តតាមអនឡាញនឹងបានអញ្ចឹងទាមទារណាស់ត្រូវស្វែងយល់ទាំងអស់គ្នាថាពីព្រោះកាលណាដែលយើងក្រសួងចាប់ដើមបត់ទៅហើយហើយប្រសិនបើយើងទាំងអស់គ្នាមិនព្រមបត់ទៅតាមអញ្ចឹងយើងប្រហែលជាតាមមិនទាន់ទេបាទអញ្ចឹងទេនៅក្នុងវីដេអូនេះផងដែរខ្ញុំសូមធ្វើវីដេអូបង្ហាញអំពីរបៀបនៅក្នុងការធ្វើរបៀបនៅក្នុងការចូលប្រឡងតាមអនឡាញបាទចូលប្រឡងតាមអនឡាញបាទហើយសូមបញ្ជាក់ផងដែរនៅក្នុងការប្រឡងតាមអនឡាញនេះបាទវាមានពីររបៀបពីទី1គឺយើងចូលប្រឡងតាមរយៈទូរស័ព្ទហើយនឹងមួយទៀតយើងអាចចូលប្រឡងតាមរយៈកុំព្យូទ័របាទបាទអញ្ចឹងនៅក្នុងវីដេអូនេះផងដែរខ្ញុំសូមបង្ហាញអំពីការចូលប្រឡងឬក៏ការចូលធ្វើតេស្តតាមរយៈទូរស័ព្ទបាទហើយវីដេអូបន្តទៀតខ្ញុំនឹងធ្វើវីដេអូបង្ហាញអំពីរបៀបនៅក្នុងការចូលប្រឡងតាមកុំព្យូទ័រនិងទី2របៀបនៅក្នុងការចូលទៅការប្រើប្រាស់ឬក៏គ្រប់គ្រងទិន្នន័យព័ត៌មានលទ្ធផលសិក្សារបស់សិស្សរបស់លោកគ្រូអ្នកគ្រូបាទបាទអញ្ចឹងសូមចាប់ផ្ដើមតែម្ដងអំពីរបៀបនៅក្នុងការចូលប្រឡងតាមអនឡាញដោយប្រើប្រាស់ទូរស័ព្ទដៃបាទសូមចាប់ផ្ដើមតោះបាទអញ្ចឹងដើម្បីអាចចូលប្រឡងបានបាទទាមទារបងប្អូនអរគ្នាត្រូវមានទូរស័ព្ទដៃដែលជាអាចប្រើប្រាស់ smart អាចជាទូរស័ព្ទ smartphone ណាបាទអញ្ចឹងបន្ទាប់ពីបងប្អូនមានទូរស័ព្ទហើយទី1បងប្អូនត្រូវមានកម្មវិធីមួយគេហៅថាកម្មវិធីឬក៏អាចគេហៅថា web browser បាទ web browser web browser ហ្នឹងបងប្អូនអាចគ្នាប្រើ web browser ហ្នឹងបងប្អូនអរគ្នាអាចប្រើតាមរយៈ Google Chrome Google Chrome ក៏បានឬមួយក៏តាមរយៈ web browser ផ្សេងទៀតក៏បានដែរបាទដូចជា Firefox ក៏បានដែរណាអញ្ចឹងឥឡូវនេះយើងចូលទៅមើលបាទអញ្ចឹងដើម្បីចូលប្រឡងបានទីមួយយើងត្រូវប្រើទៅយើងត្រូវមាន web browser អញ្ចឹងនៅក្នុងនេះខ្ញុំប្រើ web browser មួយគឺគេហៅថា Chrome ខ្ញុំប្រើកម្មវិធី Chrome ណាបាទកម្មវិធី Chrome បាទបន្តមកទៀតនេះបន្ទាប់ពីចូល Chrome នេះហើយបាទបងប្អូនត្រូវធ្វើម៉េចទៀតបាទបងប្អូននឹងលេចចេញនៅក្នុងលើទូរស័ព្ទរបស់បងប្អូនតាមរយៈបែបនេះអញ្ចឹងបងប្អូនចុចលើក្នុងកន្លែង search នេះកន្លែង search នេះបងណាបាទចូលកន្លែង search នេះមកចុចកន្លែងស្វែងរកនេះមកហើយបងប្អូនវាយពាក្យថា MOE បាទពេលអង់គ្លេសណា Mo M O E Y S បាទអក្សរ E D E D តិចណាតិចបាទ E D តិច exam ណាបាទប្រសិនបើនេះបងប្អូនត្រូវវាយពាក្យ exam ណាប៉ុន្តែទូរស័ព្ទរបស់លោកគ្រូយើងលោកគ្រូធ្លាប់ចូលហើយគឺវាចេញមកអញ្ចឹងហើយប្រសិនបើបងប្អូនលើក្រោយលើក្រោយទៀតបងប្អូនអាចអឺចូលគ្រាន់តែវាយវាយពាក្យថា mo e e តិចមកវាចេញតែម្ដងណាអញ្ចឹងយើងចុចមកបាទយើងចុចមកបាទបន្តទៀតនេះវាចេញមកដល់នេះណាអញ្ចឹងបងប្អូនត្រូវនេះត្រូវត្រូវមើលនៅក្នុងនេះមើលកន្លែង logo នេះគាត់ណានេះកន្លែង logo នេះបាទអញ្ចឹងយើងចុចយើងចុចកន្លែងហ្នឹងមកបន្តមកទៀតបាទវានឹងចេញផ្ទាំងនេះមកឲ្យដែរបាទអញ្ចឹងផ្ទាំងនេះគឺមានគឺជាយើងចេញមកផ្ទាំង3អញ្ចឹងលើក្រោយមកទៀតនេះក្រសួងកំពុងតែupdate ថ្មីមួយទៀតហើយពីមុនមានតែ2ទេបាទពីមុនមានតែចូលប្រឡងសម្រាប់សិស្សហើយមួយទៀតបតុងពណ៌ខៀវខាងពណ៌បៃតងនៅកដាលនោះគឺសម្រាប់គ្រូបង្រៀនដើម្បីចូលទៅមើលព័ត៌មានរបស់សិស្សមើលទៅចូលទៅមើលបន្ទុករបស់សិស្សហើយនឹងរបៀបដើម្បីចូលទៅបន្ថែមឈ្មោះឬក៏បញ្ចូលឈ្មោះសិស្សដែលអត់មានឈ្មោះនៅក្នុងប្រព័ន្ធបាទអញ្ចឹងហើយឥឡូវនេះក្រសួងកំពុងតែupdate ថែមមួយទៀតនេះណាឃើញមានមានស្វ័យសិក្សាទៀតអញ្ចឹងលើកក្រោយទៀតនេះប្រហែលជាបងប្អូនអរគ្នាប្រើប្រាស់ app មួយមួយនេះគឺសម្រាប់ការរៀនតាមអនឡាញផងនិងស្វ័យសិក្សាផងទៀតបានដែរបាទអញ្ចឹងដើម្បីខាត់ពេលតោះឥឡូវបងប្អូនចុចទៅបាទអញ្ចឹងបងប្អូនត្រូវចុចទៅនេះណាចុចកន្លែងចូលកលនេះមកអាអាបតុងបតុងមួយនេះណាអាបតុងនេះមិនបាច់ទេនឹងសម្រាប់គ្រូហើយស្វ័យសិក្សានេះចាំក្រោយទៀតណាប្រហែលជាឥឡូវខ្ញុំចុចចូលមកដែរឥឡូវក្រសួងគាត់អត់ទាន់update ចូលឲ្យបានប្រើប្រាស់បានទេបាទអញ្ចឹងឥឡូវអ្វីដែលបងប្អូនត្រូវធ្វើគឺចុចនេះណាចុចនេះមកចុចមកបាទបន្តមកទៀតអឺបងប្អូនចេញអញ្ចឹងមកណាបាទចេញផ្ទាំងនេះមកអញ្ចឹងសូមបងប្អូនគេថា នេះកន្លែងនេះពេញព័ត៌មានណាអញ្ចឹងព័ត៌មានបងប្អូនចុចមកណាបងប្អូននៅក្នុងខេត្តណាឧទាហរណ៍ថាបងប្អូននៅខេត្តកំពង់ឆ្នាំងកំពង់ស្ពឺកពតអីក៏ដោយណាបាទអញ្ចឹងអឺបើសិនបើបងប្អូននៅខេត្តណាបងប្អូនរើសខេត្តហ្នឹងមកណាឥឡូវខ្ញុំលើកឧទាហរណ៍មួយនៅខេត្តកំពង់ឆ្នាំងណាបាទខេត្តកំពង់ឆ្នាំងហើយស្រុកបាទស្រុកបងប្អូនរើសស្រុកណាក៏បានមកនៅក្នុងខេត្តកំពង់ឆ្នាំងនៅស្រុកទឹកផុសកំពង់លែងក្រុងកំពង់ឆ្នាំងអីស្រុករលាបអីហ្នឹងបងប្អូនរើសតាមហ្នឹងមកណាអញ្ចឹងខ្ញុំរើសស្រុកបរិបូរដោយសារតែខ្ញុំនៅស្រុកបរិបូរបាទបន្តមកទៀតយើងជ្រើសរើសថ្នាក់បាទថ្នាក់អីគេបងណាបាទហើយជ្រើសសាលារៀនសិនណាសាលារៀនអញ្ចឹងសាលារៀនបងនៅសាលាណាណាសាលាណាអញ្ចឹងបងឃើញណាមានសាលានេះមានជ្រើសរើសសាលារៀនមានអឺអនុវិទ្យាល័យពេជ្រចង្វាអនុវិទ្យាល័យពន្លៃអនុវិទ្យាល័យរវាងជុំស្ទឹងជ្រៅអញ្ចឹងណាបាទអញ្ចឹងឈ្មោះសាលាទាំងនេះគឺជាឈ្មោះដែលមាននៅក្នុងប្រព័ន្ធឬមួយក៏ជាឈ្មោះដែលគេហៅថាសាលាស្ថិតនៅក្នុងគម្រោងអញ្ចឹងណាបាទសាលាក្នុងគម្រោងអញ្ចឹងសាលាដែលមានឈ្មោះនៅក្នុងគម្រោងគឺគាត់ចូលនៅក្នុងបញ្ចូលឈ្មោះបោះឈ្មោះហ្នឹងបានបញ្ចូលនៅក្នុងទិន្នន័យប្រព័ន្ធក្រសួងអស់ហើយណាអញ្ចឹងយើងចុចទៅណាឥឡូវខ្ញុំលើកទីហោវិទ្យាល័យបរិបូរត្បូងបាទបន្តមកទៀតបងអូនជ្រើសថ្នាក់ណាថ្នាក់ណាបងអូនជ្រើសរើសថ្នាក់ណាបាទថ្នាក់អីគេបងអូនដែលបងអូនពងរៀនហ្នឹងណាបាទរៀនថ្នាក់ណាអញ្ចឹងបងអូនបើសិនជាបងអូនរៀនថ្នាក់ទី7ឬទី7យកទីរើសទី8ឬទី8ទី9ឬទី9ទី10ឬទី10ណាOK ឥឡូវខ្ញុំរើសសាកល្បងយកថ្នាក់ទី10ណាបាទទី10បន្តមកទៀតកន្លែងនេះគេឲ្យយើងបញ្ចូលឈ្មោះណាបាទគេឲ្យយើងបញ្ចូលឈ្មោះឈ្មោះហ្នឹងឈ្មោះគេឈ្មោះបងប្អូនណាបាទអញ្ចឹងឥឡូវខ្ញុំលើកឧទាហរណ៍ឈ្មោះបងប្អូនម្នាក់ឈ្មោះរ៉ាន់សុធីរៈណាបាទរ៉ាន់សុធីរៈបាទអញ្ចឹងយើងបញ្ចូលរួចហើយអញ្ចឹងបន្តមកទៀតយើងអូសទៅខាងក្រោមផុតចេញបតុងពណ៌ខៀវមួយគេដាក់ថាចូលប្រឡងអញ្ចឹងយើងចុចមកចុចឡើងចូលប្រឡងមកបាទចូលទៅដល់កន្លែងប្រឡងតែម្ដងណាហើយអញ្ចឹងចូលដល់កន្លែងប្រឡងហ្នឹងគឺមានបាទមានឃើញមានច្រើនណាបាទមានមាន10មុខវិជ្ជាមានច្រើនណាមាន10មុខវិជ្ជាអញ្ចឹង10មុខវិជ្ជានេះគឺមានខ្មែរមានគណិតរូបគីមីជីវៈផែនដីប្រវត្តិភូមិសិលធម៌ពលរដ្ឋអង់គ្លេសផែនអីចឹងណាបាទអញ្ចឹងទាំងអស់នេះគឺជាមុខវិជ្ជាដែលបងអូនត្រូវប្រឡងអញ្ចឹងរៀងរាល់ខែបងអូនត្រូវប្រឡងអញ្ចឹងដូចគ្នាអញ្ចឹងដូចគ្នាផងដែរនៅពេលដែលបងអូនត្រូវចូលប្រឡងអញ្ចឹងបងអូនត្រូវប្រឡងទី1បងអូនត្រូវប្រឡងមានថាបងអូនត្រូវចូលប្រឡងឲ្យគ្រប់មុខទាំងអស់ហ្នឹងគ្រប់មុខទាំងអស់ហ្នឹងទាំងខ្មែរទាំងគណិតទាំងរូបទាំងគីមីជីវៈហ្នឹងណាបាទទាំងអស់ទាំង10មុខវិជ្ជាហ្នឹងប៉ុន្តែបងអូនត្រូវចូលម្ដងមួយម្ដងមួយណាបាទចូលម្ដងមួយលើកឧទាហរណ៍ថាខ្ញុំចូលប្រឡងភាសាខ្មែរណាបាទចុចកន្លែងគ្រីសនឹងហើយបងអូនចុចលើពាក្យថាចាប់ផ្ដើមណាចុចចាប់ផ្ដើមនេះឃើញទេបាទចាប់ផ្ដើមមកបាទវានឹងចូលដល់ការប្រឡងតែម្ដងណាអញ្ចឹងបងប្អូនដើម្បីប្រឡងបងប្អូនកុំភ្លេចណាមើលសំណួរកន្លែងនេះនេះជាសំណួរបងណាបាទនេះជាសំណួរអញ្ចឹងបងប្អូនមើលណាហេតុអ្វីបានជាគេចាត់ទុកប្រាសាទបន្ទាយស្រីថាជាប្រាសាទល្អវិសេសមួយឈ្មោះល្បីជាងគេនៅក្នុងតំបន់អង្គរអញ្ចឹងនៅក្នុងនៅក្នុងគេដាក់សំណួរគេណាខ្ញុំខ្ញុំគ្រាន់លើកទីហោថានេះគឺជាសំណួរដែលគឺជាចម្លើយដែលគេដាក់មកណាឲ្យបងអូនជ្រើសរើសណាបាទអញ្ចឹងគេដាក់ថាព្រោះវាជាប្រាសាទដែលមានទំហំធំជាងគេបំផុតនៅក្នុងចំណោមប្រាសាទទាំងអស់ឃើញទេមួយទៀតព្រោះវាជាព្រោះវាមានក្បាច់រចនាយ៉ាងចិត្តផ្ចង់ភ្ញីវល្លិអីចឹងណាបាទអញ្ចឹងនៅក្នុងកន្លែងនេះគឺបងប្អូនអានចម្លើយណាបងអានចម្លើយទៅសំណួរនីមួយនីមួយនេះមានចម្លើយដាក់គេដាក់4 5អញ្ចឹងណាអញ្ចឹងខ្ញុំលើកឧទាហរណ៍ណាបាទពីព្រោះវាអីគេខ្ញុំសាកលើកនេះមួយណាខ្ញុំលើកឧទាហរណ៍ចុះណាខ្ញុំគ្រាន់តែឧទាហរណ៍ទេហើយបងប្អូនត្រូវឆ្លើយឲ្យតាមត្រឹមត្រូវណាដើម្បីបងប្អូនឆ្លើយត្រូវបានតើបងប្អូនរៀនមិនអញ្ចឹងណាឥឡូវខ្ញុំគ្រាន់ឧទាហរណ៍បងប្អូនមើលឯងបាទបន្តមកទៀតបន្តមកទៀតសំណួរទី2ណាគេសួរថាស្អីអញ្ចឹងអញ្ចឹងបងកុំភ្លេចមើលឥឡូវខ្ញុំគ្រាន់តែឧទាហរណ៍ណាOK ឧទាហរណ៍ដើម្បីឲ្យចប់មួយមួយមេរៀនណាមួយមួយសំណួរ OK ឥឡូវខ្ញុំអត់បានទេឥឡូវមិនថាចាត់ទុកថាយើងបានមើលសំណួរហើយយើងឆ្លើយចម្លើយតែម្ដងណាខ្ញុំអត់បានមើលទេបាទបន្តខ្ញុំគ្រាន់តែឧទាហរណ៍ឲ្យបងអូនមើលណាអញ្ចឹងបងប្អូនត្រូវធ្វើអញ្ចឹងដូចគ្នាបាទអញ្ចឹងដូចគ្នាណាបាទអញ្ចឹងមកខ្ញុំគ្រាន់គ្រីសទីអញ្ចឹងណាបងប្អូនកុំធ្វើតាមលគូណាប៉ុន្តែគ្រាន់តែខ្ញុំឧទាហរណ៍ណាណឥឡូវនេះឃើញទេលទ្ធផលចេញមកហើយគឺធ្លាក់ដោយសារអីខ្ញុំអត់បានមើលសំណួរហើយខ្ញុំក៏អត់បានមើលចម្លើយដែរខ្ញុំតែគ្រាន់តែឧទាហរណ៍ឲ្យបងប្អូនមើលណាអញ្ចឹងអឺបងប្អូនត្រូវមុននឹងឆ្លើយបងត្រូវមើលសំណួរឲ្យច្បាស់ហើយត្រូវមើលចម្លើយឲ្យបានច្បាស់តើចម្លើយមួយណាដែលត្រឹមត្រូវអញ្ចឹងនេះគ្រាន់តែគ្រូធ្វើឧទាហរណ៍ឯណាបាទនេះឃើញទេយើងយើងចប់ណាយើងចប់មួយមុខវិជ្ជាភាសាខ្មែរ OK មុខវិជ្ជាភាសាខ្មែរអញ្ចឹងនៅបន្ទាប់ពីយើងនឹងហើយយើងអាច save ទុកបានហើយយើងអាច share វាណា share លទ្ធផលហ្នឹងទៅក្នុងឬក៏រក្សាទុកជារូបភាពបានណាOK នេះយើងចប់បាទយើងចប់មុខវិជ្ជាភាសាខ្មែរមួយអញ្ចឹងយើងត្រឡប់ថយក្រោយមកណាត្រឡប់ថយក្រោយមកនេះយើងចូលទៅប្រឡងមុខវិជ្ជាគណិតទៀតណាបាទអញ្ចឹងមុខវិជ្ជាគណិតយើងយើងចប់មកឥឡូវខ្មែរប្រឡងចប់ហើយយើងទៅប្រឡងគណិតទៀតបានប៉ុន្តែខ្ញុំសូមបញ្ជាក់ឡើងវិញ ជាក់ឡើងវិញម្ដងទៀតថាចំពោះមុខវិជ្ជាមិញខ្ញុំប្រឡងភាសាខ្មែរហ្នឹងអត់ខ្ញុំចេះចុចចុចទៅអត់ជាប់អត់បានលទ្ធផលល្អទេអញ្ចឹងដើម្បីប្រសិនបើយើងបងអូនឃើញអញ្ចឹងបងប្អូនក្រសួងផ្ដល់លើកទឹកចិត្តឲ្យបងប្អូនអរគ្នានឹងអាចមានលទ្ធភាពក្នុងការចូលប្រឡងម្ដងទៀតបានណាចូលប្រឡងម្ដងទៀតបានអញ្ចឹងបើសិនបើបងប្អូនគិតថាលទ្ធផលប៉ុណ្ណឹងបងប្អូនអត់អាចទទួលយកបានទេអញ្ចឹងបងប្អូនអាចចូលប្រឡងម្ដងទៀតបានណាដោយអនុវត្តតាមរបៀបមិញអញ្ចឹងណាបាទអញ្ចឹងឥឡូវនេះខ្ញុំគ្រាន់តែលោកគ្រូបញ្ជាក់ទេអញ្ចឹងបងប្អូនអ្នកគ្នាអាចណាអាចជ្រើសរើសជាមុខវិជ្ជាណាដែលបងប្អូនគិតថាត្រូវប្រឡងបន្តណាOK អញ្ចឹងអឺនៅក្នុងអឺធ្វើវីដេអូនេះខ្ញុំមានតែប៉ុណ្ណឹងទេហើយអឺបើសិនបើបងប្អូនមានចម្ងល់ត្រង់ណាមួយបងប្អូនអាច comment សួរឬក៏chat សួរបាននៅក្នុង page របស់ខ្ញុំណាបាទសូមអរគុណបាទ។